សូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមនៅព័ត៌មានជីវិតនិងសង្គមវិញម្ដងមុននឹងចូលទៅដល់អត្ថបទរបស់យើង Channel Server ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe នៅ Channel Server ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទកុំអោយខាតពេលយូរយើងមកតាមទាំងអស់គ្នាបាទរឿងរ៉ាវប្លែកៗគួរឲ្យភ្ញាក់ផ្អើល5យ៉ាងពីប្រទេសមីយ៉ាន់ម៉ាបាទចង់ដឹងថារឿងអ្វីខ្លះយើងទៅមើលទាំងអស់គ្នាមីយ៉ាន់ម៉ាជាប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដោយកម្ពុជាដែរប៉ុន្តែនេះមានរឿងរ៉ាវប្លែកៗមួយចំនួនដែលប្រិយមិត្តអាចមិនធ្លាប់បានដឹងថ្ងៃនេះ Channel Server ក៏សូមលើកយកនៅចំណុចប្លែកៗមួយចំនួនមកបង្ហាញប្រិយមិត្តផងដែរបាទចង់ដឹងថាមានរឿងប្លែកៗអ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាទី1នោះគឺបរោះភិកច្រើស្លៀកសំពត់តាមសាទីសាធារណៈអ្នកអាចភ្ញាក់ផ្អើលនៅពេលដែលទៅដល់មីយ៉ាន់ម៉ាដោយសារប្រុសភិកច្រើស្លៀកសំពត់មិនថាអ្នកបើកតាក់ស៊ីឬអ្នកធ្វើដំណើរថ្មើរជើងនោះទេសំពត់នោះត្រូវបានគេហៅថា longji បាទជាសំពត់ប្រពៃណីរបស់មីយ៉ាន់ម៉ាតែអាចស្លៀកបានទាំងបុរសនិងស្ត្រីផងដែរបាទចំណែកឯទី2នោះគឺប្រជាជនមីយ៉ាន់ម៉ាផាត់ម្សៅរុក្ខជាតិម្យ៉ាងនៅលើមុខបាទចង់ដឹងថាម្សៅអ្វីដែរទៅប្រជាជនមីយ៉ាន់ម៉ាចាប់ពីក្មេងដល់ចាស់ភាគច្រើនមានម្សៅនៅថ្ពាល់ទាំងសងខាងវាជាម្សៅដែលផ្សំឡើងពីសម្បកនៃរុក្ខជាតិម្យ៉ាងដែលមានឈ្មោះថាថានាកាលាយជាមួយនឹងទឹកសម្រាប់បរទេសនឹងគិតថាវាប្លែកប៉ុន្តែសម្រាប់ប្រជាជនមីយ៉ាន់ម៉ាចាត់ទុកថាវាជាការលាបមុខនេះគឺបែបធម្មជាតិនិងជាភាពស្រស់ស្អាតមួយផងដែរបាទទី3នោះគឺមីយ៉ាន់ម៉ាចូលចិត្តទទួលទានមលូស្លាទាំងក្មេងទាំងចាស់បាទចំណែកឯនៅកម្ពុជាយើងគឺភាគច្រើនមានតែចាស់ចាស់ទេបាទចំណិតស្លាស្លឹកមលូបាទកំបោរត្រូវបានគេលក់ប្រងព្រាតនៅតាមផ្លូវនានាក្នុងទីក្រុងយ៉ាងហ្វូនប្រទេសមីយ៉ាន់ម៉ាការលក់ដ៏ច្រើននេះគឺមិនមែនសម្រាប់តែចាស់ចាស់នោះទេតែសម្រាប់ប្រជាជនទូទៅមិនថាប្រុសស្រីក្មេងឬក៏ចាស់នោះទេប្រជាជនមីយ៉ាន់ម៉ាបានអះអាងថាការទទួលទានមលូស្លាអាចផ្ដល់ថាមពលដល់ពួកគេផងដែរបាទចំណែកឯទី4វិញគឺនៅមីយ៉ាន់ម៉ាបើកបរប្រកាន់ស្ដាំដោយកម្ពុជាតែរថយន្តភាគច្រើនមានចង្កូតស្ដាំផងដែរនៅពេលចេញពីប្រលានយន្តហោះទៅនៅមីយ៉ាន់ម៉ាលើកដំបូងអ្នកគិតថាប្រទេសនេះបើកបរប្រកាន់ឆ្វេងដោយសារតែរថយន្តតាក់ស៊ីដែលចាំអ្នកដំណើរគឺសុទ្ធតែចង្កូតស្ដាំទាំងអស់ប៉ុន្តែធាតប៉ិតប្រទេសនេះបើកបរប្រកាន់ស្ដាំដោយកម្ពុជាដែរមីយ៉ាន់ម៉ាជាប្រទេសដែលធ្លាប់ស្ថិតក្រោមអាណានិគមអង់គ្លេសដូច្នេះដំបូងឡើយប្រទេសនេះបើកបរប្រកាន់ឆ្វេងដោយអង់គ្លេសដែររហូតដល់ឆ្នាំ1970រដ្ឋាភិបាលបានផ្លាស់ប្ដូរចរាចរណ៍មកប្រកាន់ស្ដាំវិញប៉ុន្តែរថយន្តមិនតម្រូវឲ្យផ្លាស់ប្ដូរនោះទេពោលគឺចង្កូតឆ្វេងក៏បានស្ដាំក៏បានប៉ុន្តែភាគច្រើនគឺចង្កូតស្ដាំផងដែរនៅឯមីយ៉ាន់ម៉ាបាទទី5ចុងក្រោយនេះគឺនៅទីក្រុងយ៉ាងហ្វុនអ្នកមិនអាចបើកម៉ូតូបាននោះទេបាទគឺប្លែកមែនទែនគឺគ្មានម៉ូតូទេក្នុងទីក្រុងនេះគឺសុទ្ធតែឡានតែម្ដងអ្នកនឹងមិនឃើញម៉ូតូសូម្បីមួយគ្រឿងនៅតាមផ្លូវនៅទីក្រុងយ៉ាងហ្វុនចាប់តាំងពីឆ្នាំ2003មកម៉ូតូមិនត្រូវបានអនុញ្ញាតឲ្យធ្វើចរាចរណ៍នៅក្នុងក្រុងយ៉ាងហ្វឺននោះទេគោលបំណងនៃការហាមមិនឲ្យជិះម៉ូតូនៅទីក្រុងយ៉ាងហ្វឺននេះគឺដោយសារតែកត្តាសុវត្ថិភាពពោលគឺគ្មានក្រុមចោរជិះម៉ូតូឆក់ប្លន់ឬបាញ់សម្លាប់នោះទេមួយវិញទៀតបំរាមនេះក៏ជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងការកកស្ទះចរាចរណ៍ផងដែរជាទូទៅប្រជាជននៅយ៉ាងហ្វុនជិះរថយន្តតាក់ស៊ីរថយន្តក្រុងសាធារណៈឬធ្វើដំណើរដោយស្មើជើងតែប៉ុណ្ណោះបាទ
គឺល្អដែរចំពោះច្បាប់ចុងក្រោយនេះគឺគាត់បាននិយាយថាការពារនៅការចោលឆក់ជិះម៉ូតូឆក់អីដែរបើជិះឡានគឺយើងមិនអាចឆក់បានទេហើយនឹងជួយសម្រួលដល់ចរាចរណ៍និងមិនសូវមានគ្រោះថ្នាក់ចរាចរណ៍ផងដែរបាទចំពោះព័ត៌មាននេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា